សនៈទាំង9របស់ Martin Luther King មេដឹកនាំទាមទារសិទ្ធិសេរីភាពសម្រាប់ជនជាតិស្បែកខ្មៅ Martin Luther King គឺជាសកម្មជនសិទ្ធិមនុស្សត្រូវបានប្រជាជនទូទាំងពិភពលោកពិសេសជនជាតិស្បែកខ្មៅទទួលស្គាល់ថាជាមេដឹកនាំទាមទារសិទ្ធិសេរីភាពនិងប្រឆាំងការរើសអើងពូជសាសន៍នៅក្នុងសហរដ្ឋអាមេរិកជាមេដឹកនាំសាសនាគ្រឹះផងលោកត្រូវបានគេស្គាល់តាមរយៈសន្ទរកថាដ៏មុតស្រួចមួយដែលនិយាយអំពី I Have a Dream នៅក្នុងឆ្នាំ1963 Martin Luther King ត្រូវបានគេធ្វើឃាននៅឆ្នាំ1968នៅក្នុងវ័យត្រឹមតែ39ឆ្នាំតែប៉ុណ្ណោះខាងក្រោមនេះគឺជាទស្សនៈនិងគំនិតខ្លះៗរបស់លោក 1. ភាពងងឹតមិនអាចបណ្ដេញភាពងងឹតបាននោះទេមានតែពន្លឺតែប៉ុណ្ណោះដែលធ្វើបានហើយសេចក្តីស្អប់ក៏មិនអាចបណ្ដេញសេចក្តីស្អប់ចេញបាននោះដែរមានតែក្តីស្រឡាញ់តែប៉ុណ្ណោះដែលអាចធ្វើទៅបាន 2. ជីវិតពោពេញទៅដោយការតស៊ូហើយសំណួរដ៏សំខាន់និងមិនទាន់មួយដែលយើងត្រូវសួរខ្លួនឯងនោះគឺតើយើងត្រូវធ្វើអ្វីខ្លះដើម្បីអ្នករដី 3. ទូនីតិរបស់ការអប់រំគឺបង្រៀនមនុស្សឲ្យចេះគិតពិចារណាយ៉ាងល្អិតល្អន់និងស៊ីជម្រៅប៉ុន្តែចំណេះដឹងរួមផ្សំជាមួយអត្តចរិតទើបជាគោលដៅពិតប្រាកដរបស់ការអប់រំ 4. ក្តីស្រឡាញ់គឺជាកម្លាំងតែមួយគត់ដែលអាចធ្វើឲ្យសត្រូវខ្លាចជាមិត្ត 5. យើងត្រូវតែទទួលយកការខកចិត្តដែលកើតឡើងប៉ុន្តែមិនត្រូវបាត់បង់ក្តីសង្ឃឹមនោះឡើយ 6. សោកនាដកម្មដ៏អាក្រក់បំផុតមិនមែនជាការរំលោភបំពាននិងភាពខុសខើដែលប្រព្រឹត្តដោយមនុស្សអាក្រក់នោះទេប៉ុន្តែវាគឺជាភាពស្ងប់ស្ងាត់របស់មនុស្សល្អចំពោះទាំងវើអាក្រក់ទាំងនោះ 7. បើអ្នកមិនអាចហោះបានអ្នកត្រូវតែរត់បើអ្នករត់មិនបានអ្នកត្រូវតែដើរបើអ្នកដើរមិនបានអ្នកត្រូវតែវាទោះបីជាយ៉ាងណាក៏ដោយអ្នកត្រូវតែទៅមុខជានិច្ច 8. មនុស្សដែលមិនចង់ស្លាប់ដើម្បីអ្វីមួយមិនគួរមានជីវិតរស់នៅឡើយ 9. គ្មាននរណាម្នាក់ដឹងថាហេតុអ្វីបានជាខ្លួនរស់នៅនោះទេរហូតដល់ពេលដែលពួកគេដឹងច្បាស់ថាគេស្លាប់ដើម្បីអ្វីជាមុនសិនខ្ញុំមានសុបិនមួយឬ I have a dream របស់លោកមិនបានសម្រេចភ្លាមភ្លាមនោះឡើយរហូតរាប់ទសវត្សរ៍ក្រោយមកខ្ញុំសុបិនថាថ្ងៃណាមួយក្មេងៗស្បែកខ្មៅរស់នៅដោយស្មើភាពគ្នាជាមួយនឹងក្មេងៗស្បែកសបានខ្លាចជាការពិតនៅក្នុងឆ្នាំ2008នៅពេលដែលប្រធានាធិបតីបារាក់អូបាម៉ាបានចោទឆ្នោតជាប្រមុខរដ្ឋអាមេរិកស្បែកខ្មៅដំបូងគេនិងជាប្រវត្តិសាស្ត្រនៅក្នុងសហរដ្ឋអាមេរិក